ក្រមបង្ការសង្គមស៊ីវិលជា20ស្ថាប័នបានជម្រេចរដ្ឋមន្ត្រីក្រសួងកសកម្មថ្មីគំដៅតាមគន្លងការងាររបស់រដ្ឋមន្ត្រីពីមុនពីមុននិងរំបងថារដ្ឋមន្ត្រីថ្មីនឹងយកចិត្តទុកដាក់ក្នុងការដោះស្រាយបញ្ហាប្រៃឈើបញ្ហាជលផលការជញ្ដោតដីស័ក្តិប្រៃជាដើមប្រកបដោយប្រសិទ្ធភាពខ្ពស់នេះបាទតាមលិខិតចំហមួយចុះថ្ងៃទី28ខែវិច្ឆិការបស់ក្រមអង្គការសង្គមស៊ីវិលចំនួន24ស្ថាប័នរួមមានសមាគមបណ្ដាញយុវជនកម្ពុជា CYN សមាគមសហព័ន្ធសហគមន៍កសិករកម្ពុជាបណ្ដាញសហគមន៍ប្រៃឡង់និងក្រមអង្គការសង្គម សំវិល្បផ្សេងទៀតនៅក្នុងលិខិតចំហោះកំរាស់4ទំព័រនោះពួកគេបានបញ្ជាក់ថា រដ្ឋមន្ត្រីថ្មីជាបញ្ញវន្តវ័យក្មេងនិងមានកម្រិតសិក្សាខ្ពស់ដូច្នេះធ្វើពួកគេមានក្តីសង្ឃឹមថារដ្ឋមន្ត្រីវ័យក្មេងរូបនេះនឹងមានចំណុចដោះស្រាយបញ្ហារាមរៃដែលប្រជាជនកាន់ឡងមើលលិខិតចំហរបញ្ជាក់ថាដោយបញ្ហាពាក់ព័ន្ធនឹងការគ្រប់គ្រងវិស័យប្រេងឈើវិស័យជលផលនិងដីសម្បត្តិសេដ្ឋកិច្ចបានបន្តកើតមានបញ្ហារាមរៃជាច្រើនឆ្នាំមើលហើយដូច្នេះសមាគមអង្គការមិនមែនរដ្ឋាភិបាលសហជីពសហគមន៍មូលដ្ឋាននិងក្រុមយុវជនសង្ឃឹមថានៅពេលវេលាដ៏អានអាដាមដែលជាមន្ត្រីវ័យក្មេងបានមកពេញទួនាទីជារដ្ឋមន្ត ក្នុងគណៈកម្មការរខាប្រមាញក្នុងនាយស័តពេលនេះនឹងកំណត់ជាអតិភិបក្នុងការជាចិត្តទុកដាក់ខ្ពស់ចំពោះការធ្វើអត្តការរកិច្ចមន្ត្រីជំនាញការដាក់ចេញយន្តការអនុវត្តកម្មវិធីប្រៃឈើជាតិនិងជំរុញវិស័យទាំងឡាយនៃក្រសួងកសិកម្មរខាប្រមាញប្រកបដោយប្រសិទ្ធភាពលោកហេងកំហុងប្រធានកម្មវិធីផ្នែកសង្ឃជ្រាវបានតបសុន្ទតិនៅក្នុងសមាគមអង្គការយុវជនកម្ពុជា CYN ថ្លែងថារដ្ឋមន្ត្រីកសិកម្មថ្មីដែលទើបចូលកាន់ដំណែងបានជិតមួយខែនេះក៏បងាកស្កាមភាពការងារថ្មីឲ្យមានប្រសិទ្ធភាពក្នុងការដោះស្រាយបញ្ហាប្រឈមនានាក្នុងវិស័យកសិកម្មនេះនិងគំរូតាមគុណលំស្ការ ភាពការងាររបស់រដ្ឋមន្ត្រីមុនមុនដែលលោកថាបានដោះស្រាយទុកបញ្ហារដ្ឋបាលនិងស្វែងពលរដ្ឋបាត់បង់ជំនឿអចិន្ត្រៃយ៍ អ្វីដែលយើងចង់ឃើញរដ្ឋមន្ត្រីនៃក្រសួងកសិកម្មរកษาប្រមាញ់ថ្មីរូបនេះបិញខាងងាររបស់ខ្លួននោះគឺអាចពំរំនាំនៅជំនះដឹងដែលខ្លួនបានសិក្សានៅក្រៅប្រទេសឬក៏អាចបង្កើតនៅវប្បធម៌ថ្មីនៅក្នុងការបប្រតិបត្តិការងារនៅក្នុងគណៈរដ្ឋមន្ត្រីឬក៏នៅក្នុងប្រទេសកម្ពុជាណាជាជាងការអនុវត្តការងារចាស់ចាស់ដោយពីមុនមកພາប្របៃនៃឬក៏ពេលខ្លះធ្វើឲ្យបញ្ហារ៉ាំរ៉ៃនៅតែបន្តកើតមានឬអត់មានឆន្ទៈដោះស្រាយ លោកខេងកម្ពុជាសង្ឃឹមថារដ្ឋមន្ត្រីកសិកម្មលោកដិតទីណនឹងព្យាយាមដោះស្រាយបញ្ហាប្រជានានាដែលកើតមានកន្លងមកក្នុងផ្ដាកិច្ចសហការជាមួយស្ថាប័នពាក់ព័ន្ធក្នុងការបើកយកកម្ម័យថ្មីធ្វើការរួមគ្នាក្នុងការការពារទុនធានធនធម្មជាតិប្រៃឈើជលផលនិងដោះស្រាយបញ្ហារាមរៃដីសម្បត្តិសេដ្ឋកិច្ចហើយបើមិនជារដ្ឋមន្ត្រីរូបនេះបានធ្វើការងារខិតខំប្រឹងប្រែងដោះស្រាយបញ្ហាដែលកើតមានឡើងមករាប់ឆ្នាំនឹងហើយបានជោគជ័យនោះនឹងធ្វើឲ្យប្រជារដ្ឋ សបាយចិត្តជាមួយនឹងអវ័យពីពួកគេបានធ្វើហើយក៏ជារឿងមួយដែលល្អប្រសើរនឹងគំរូភាពទៅដល់មានដំណរដទេទៅដែរបាទពីព្រួយអីគំឲ្យថាឡើងមកហើយនៅតែតដែលតែដែលអត់មានការដោះស្រាយទើបពលរដ្ឋអត់សบายចិត្តបាទ ក្រុមអង្គការសង្គមស៊ីវិលទាំង24នោះបានផ្ដាល់អ្នកសះរួមគ្នាចំនួន6ចំណុចឲ្យរដ្ឋមន្ត្រីថ្មីលោកដិតទីណាជួយដោះស្រាយបញ្ហាប្រជាជនខន្លងមកដោយពួកគេស្នើក្រសួងពង្រឹងការអនវត្តច្បាប់ឲ្យបានមឹងម៉ាត់លើសកលភាពការបំផ្លាញប្រេយឆេនក្នុងធនធានធម្មជាតិផ្សេងទៀតក្រសួងត្រូវវិនិច្ឆ័យលើទីផ្សារនិងភូជនីយដ្ឋានដែលពាក់ព័ន្ធនឹងការជួញដូរឬដាក់លក់សាច់ប្រេយខុសច្បាប់ក្រសួងគូសើបអង្កេតនិងផ្សព្វផ្សាយជាសាធារណៈចំពោះករណីអាញាកម្មរ៉េកខខខលោកមន្ត្រីកសិកម្មពាក់ព័ន្ធនឹងការនាំសត្វស្វាក្រាមទៅអាមេរិកដោយខុសច្បាប់ពួកគេជំរុញឲ្យក្រសួងត្រូវសើបអង្កេតនិងផ្សព្វផ្សាយជាសាធារ ចំណពអ្នកពពន់នៃការរត់ពុនឈើខុសច្បាប់ដាអាញាធិរហុងកុងបានរកឃើញចំនួន211តោនកាលពីឆ្នាំ2021បន្តពីនេះក្រុមអង្គការសង្គមស៊ីវិលក៏ទាមទារក្រសួងមកកានកាច់កុំពានឹងលើកតັກចាត់ដល់ការអនុវត្តសហហកុំឬសកាភាពការពេះទុនធានធម្មជាតិក្រសួងត្រូវទួតពិនិត្យក្រុមហ៊ុនដីសម្បត្តិសេដ្ឋកិច្ចដែលត្រូវដកហូតឬបញ្ឈប់កិច្ចព្រមព្រៀងឬអាជ្ញាប័ណ្ណនៅពេលដែលក្រសួងរកឃើញថាក្រុមហ៊ុនណាបំពានលក្ខខណ្ឌកំណត់របស់រដ្ឋនេះតាមលិខិតចំហរបស់ក្រុមអង្គការសង្គមស៊ីវិល លោកដិតទីណាជាកម្មប្រុសប្រធានតឡាការកម្ពុជាលោកដិតមន្តីបានស្បាត់ចូលកានដំណ្នៃជារដ្ឋមន្ត្រីក្រសួងកសិកម្មកាលពីថ្ងៃទី17ខែតុលាឆ្នាំ2022លោកមានតួនាទីបាត់ពិសាក្នុងវិស័យកសិកម្មនោះទេប៉ុន្តែក្នុងថ្ងៃចូលកានដំណ្នៃលោកមានសុទ្ធតេធនិយមថាបាត់ពិសារបស់លោកតែឆ្លត់ធ្វើការនៅក្រសួងមុនមុននៅក្រសួងពាណិជ្ជកម្មនិងក្រសួងរៃនងធម្មពលបូករួមការស្វែងយកបានតាមទីត្យតែកតឹងចំណេះដឹកកសិកម្មនឹងធ្វើឲ្យលោកអាចកានចង្កត់ដឹកនាំវិស័យកសិកម្មនេះនឹង ក្រសួងកសិកម្មរាប់ VA នៅថ្ងៃនេះថាក៏សូមបានពិនិត្យមើលលិខិតរបស់ក្រមអង្ការសង្គមស៊ីវិលនោះរួចហើយហើយរង់ចាំការប្រឹក្សារបស់ក្រមអង្ការសង្គមស៊ីវិលគឺក្រសួងតែងតៃដោះស្រាយដើម្បីការទៅទៅខុសត្រូវខ្លួនកន្លងមករដ្ឋថាភិបាលកម្ពុជាបានបង្កើតច្បាប់ប័ណ្ណបញ្ញត្តិក៏ដូចជាក្រមការងារអន្តរក្រសួងជាច្រើនដើម្បីការពារ អភិរិយហើយនឹងដោះស្រាយបញ្ហាផ្សេងផ្សេងពាក់ព័ន្ធទៅនឹងព្រៃឈើទុនទិនចលផលហើយនឹងជីវៈចម្រុះនៅកម្ពុជាការងារដែលត្រូវធ្វើបន្តចំពោះវិស័យនេះគឺការពង្រឹងការអនុវត្តច្បាប់និងបទបញ្ញត្តិដែលមានចិត្តធរម៌មនដោយសហការជាមួយក្រមការងារពាក់ព័ន្ធទាំងអស់នៅក្នុងចំណោមស្ថាប័នរដ្ឋក៏ដូចជាក្រុមអង្ការសង្គមស៊ីវិលដែលមានចេតនាចង់ចូលរួមដោះស្រាយបញ្ហាទាំងនេះជាមួយនឹងក្រសួងពាក់ព័ន្ធ ដែរចាបើតាមលិខិតចំហរបស់ក្រមអង្ការសង្គមស៊ីវិលក្នុងរយៈពេល20ឆ្នាំចុងក្រោយនេះកម្រិតប្រៃឈើនៅកម្ពុជាប្រមាណ11.74%បានបាត់បង់យ៉ាងគំហុកហើយបានធ្លាក់ចុះពី58.6%នៅឆ្នាំ1996មកត្រឹម46.86%នៅឆ្នាំ2018ដែលនេះជាសញ្ញាប្រក្រតីបរិមនៅការខកខានការបដិញ្ញាចិត្តក្នុងការការពារប្រៃឈើជាតិដែលចាំរក្សាកម្រិតប្រៃឈើឲ្យបាន60%នៃផ្ទៃដីនៅឆ្នាំ2029 បាទតាមក្រុមអង្គការសង្គមស៊ីវិលសហគមន៍មូលដ្ឋានក៏បានរកឃើញថាក្រុមហ៊ុនដែលទទួលបានដីសម្បត្តិសេដ្ឋកិច្ចមួយចំនួនមានជាប់ពាក់ព័ន្ធជាមួយសេកាភិបកັບបំផ្លាញនិងធ្វើអាជីវកម្មឈើខុសច្បាប់នៅក្នុងដែនជម្រកសត្វប្រៃក្នុងប្រៃឡងនិងក្នុងប្រៃប្រាររាការក្រុមអង្គការបានតាមថែមថាបាត់ល្ងើនេសាទការកាប់បំផ្លាញប្រៃលិចទឹកនិងការទំនៀមដីខុសច្បាប់ជុំវិញបឹងទន្លេសត្វនិងទន្លេមេគង្គក៏បានបង្កជាការប្រេះបរំខពោះដល់និរន្តរភាពធនធានធម្មជាតិនៅកម្ពុជាផងដែររីកាពីរិទ្ធធនី